កីឡាករនីអុកស្រីមុំបានឈ្នះមេដាយមាសប៉េតង់ពិភពលោកឆ្នាំ 2021នៅប្រទេសអេស្ប៉ាញលើវិញ្ញាសាវាយកពិន្ទុឬស៊ូធីងកីឡាករនីសម្បូរបទពិសោធន៍រូបនេះបានយកឈ្នះកីឡាករនីថៃដោយលទ្ធផល 39មកភ្រាក់កីឡាករនីកែលេងនេះក៏ជាមេដាយពិភពលោកទី2សម្រាប់កីឡាករនីអុកស្រីមុំក្រោយអ្នកស្រីធ្លាប់ឈ្នះលើវិញ្ញាសាឯកតជននៅប្រទេសបែលហ្ស៊ិកកាលឆ្នាំ2017នេះជាលើកទី5ជាប់ៗគ្នាដែលកម្ពុជាទទួលបានមេដាយពិភពលោកលើវិញ្ញាសាវាយកពិន្ទុបន្ទាប់ពីអតីតកីឡាករនីកែលេងធ្វើបានសម្រេចក្នុងឆ្នាំ2013 2015 2017និង2019 អ្នកស្រីកែលេងបានចូលនិវត្តន៍ទៅហើយក្នុងឆ្នាំ2020កន្លងទៅហើយកីឡាករនីអុកស្រីមុំក៏ត្រូវបានជ្រើសរើសដើម្បីស្នងតំណែងរៀបចំរូបនេះគួរបញ្ជាក់ថាក្រុមកីឡាករនីកម្ពុជាកំពុងចូលរួមការប្រកួត ជើងឯកពិភពលោកឆ្នាំ2021នៅប្រទេសស្ប៉ាញកម្ពុជាប្រកួតលើពីវិញ្ញាសាគឺ3-3និងវាយកពិន្ទុហើយក្រៅពីការវាយកពិន្ទុកីឡាករនីអុកស្រីមុំក៏ចូលរួមការប្រកួត3-3រួមជាមួយក្រុមកីឡាករនីអ៊ុនស្រីយ៉ាស្រៀងសូរ៉ាឃីមនិងខួនយ៉ារីប៉ុន្តែគួរឲ្យស្ដាយក្រុម3-3កម្ពុជាផ្នែកនារីបានទទួលបរាជ័យទៅហើយដោយបានចាញ់ក្រុមជម្រើសជាតិទី ហើយចាប់ពីការប្រកួតផ្នែកនារីទៅក្រុមបុរសកម្ពុជាក៏នឹងចូលរួមប្រកួតជាបន្តផងដែរ